นะสมสลอฮุอะลัยฮิวะสัลลัมบอกว่าถ้าบอกทั้งที่ทับได้คุลุบะนีอาดัมคัตตออุนวะคอยรุคัตตออีนัตตะวาบูคือตัวอ๊ะคนจ้างរបស់อาดัมนี่คือมีกุพอกมีนานาដែលតែថាគ្មានកុហកនៅក្នុងទុនយ៉ាងនេះដែរមានទាំងអស់អបតែនៅពីថាវ៉ខៃរុលខតាអ៊ីនអតវ៉ាបូនដល់ចំណោមអ្នកដែលមានកុហកនោះអ្នកដែលល្អលើសលុបជាងគេគឺអ្នកដែលចេះតោបាត់ទៅចំពោះកុហកដែលគេមានហើយដូច្នេះសូម្បីក្នុងទទួលក៏មានកុហកដែរយើងមិនអាចដឹងឡើយកុហករបស់ខ្លួនឯងអញ្ចឹងយើងត្រូវឆ្លោះបញ្ចាំងខ្លួនឯងកុហកយើងតាំងពីខ្មែរមកក៏ដូចជាកំហុសយើងនៅពេលនៅក្នុងដំណាក់ហារ៉ាមហើយមានកំហុសទៀតអញ្ចឹងរាល់កំហុសរបស់យើងនេះទាមទារឲ្យយើងស្រក់ទឹកភ្នែកនៅមុខកាបាទទួលខុសទទួលដឹងថាយើងនេះគឺជាហំបាអល់ឡោះតាឡាដែលមានកំហុសធំបំផុតយើងសាឡាតនៅផ្ទះយើងស្មៀងនៅផ្ទះនោះបើប្រុសមានការឆ្លោះឆ្លោយដែលស្មៀងបាត់ចំអាស់បន្តហើយបើសិនជាស្រីវិញគឺសម្យ៉ាងផ្ទេវកតូទៅបន្តិចបន្តួចហើយមានការនិយាយដើមគេទៅប្រុសក៏មានការរិះគន់គ្នាទៅគឺកំហុសរាល់ថ្ងៃឧបត្តអខិសម័ននេះអ៊ូឡាម៉ាបាននិយាយថាគឺជាប្រៀបដូចជាមហាសមុទ្រដែលពោពេញទៅដោយហ្វាសាហើយនឹងបង្កើតមហាសមុទ្រដែលពោពេញទៅដោយភាពដែលទុសាទៅចំពោះអល់ឡោះសុផានុឡាក៏ប៉ុន្តែនៅក្នុងចំណោមអ្នកដែលទុសានោះតែពីថាអ្នកដែលល្អលឹះលុបជាងគេអ្នកដែលចេះតោបាត់ទៅចំពោះអល់ឡោះសុផានុឡាហើយដូច្នេះបារ៉ាហាឌីរីនយើងជាលិនអល់ឡោះតាឡាត្រូវដឹងថាយើងនេះគឺដអ៊ីហ្វគុណខ្សោយបំផុតមានអ្វីទៅតតាំងនឹងអល់ឡោះសុផានុឡាឡើយយើងតិចទៀតយើងនឹងស្លាប់យើងតិចទៀតយើងនឹងដេកនៅក្នុងកុបូររាល់ថ្ងៃដែលយើងឆ្លងកាត់កុបូរយើងអត់ដឹងទេកុបូរនឹងស្រែកហៅថាអានាបៃទុលវ៉ាដាខ្ញុំគឺជាទីកន្លែងផ្ទះដែលនៅម្នាក់ឯងទេមានបងប្អូនមានក្រុមមានចំអាស់ដូចនៅក្នុងពុទ្ធយ៉ាទីឡើយបើអានាបៃទុលគុរបាទីកន្លែងរបស់យើងនេះគឺជាផ្ទះដែលម្នាក់ឯងផ្ទះដែលគ្មានទុយថៅគ្មានអ្នកណាមកជួយឬក៏មានណាមកសួរសុខទុក្ខឡើយបើអានាបៃទុលទរបហើយយើងនេះគឺជាទីកន្លែងផ្ទះដែលពោពេញទៅដោយដីគ្មានអ្វីគ្មានកង្ហារគ្មានសេចក្តាគ្មានអត្រោគ្មានទីកន្លែងដែលល្អឡើយនៅក្នុងគុំបូននោះបើអណៃបៃទុតទូតហើយយើងនេះគឺជាទីកន្លែងដែលពោពេញទៅដោយដង្កូវសម្រាប់ស៊ីសាច់របស់អ្នកឯងដែលអ្នកឯងបានស្រឡាញ់វានៅក្នុងគុណយ៉ាហើយដូច្នេះបរាហាឌីរីតគុំបូននឹងស្រែករាល់ថ្ងៃដល់ពីប្រាប់ថា3ដងទៅ7ដងគុំបូនកំពុងតែស្រែកប្រាប់យើងថាទីកន្លែងវានេះទីកន្លែងដែលស្ងាត់ទីកន្លែងដែលពោពេញទៅដោយលោហិតទីកន្លែងដែលពោពេញទៅដោយអាសាបហើយយើងចូលមើលថាខ្លួនរបស់យើងប៉ុណ្នេះយើងអាចទៅតតាំងនឹងអាសាបអល់ឡោះសុបហានតាឡាបានដែរឬទេអ៊ូឡាម៉ាថាគ្មានទេមានតែអ៊ីម៉ានហើយនឹងអាម៉ាលដែលយើងខំឧស្សាហ៍នេះហើយទឹកភ្នែកដែលយើងសម្រក់គួញសោចទៅចំពោះកំហុសរបស់យើងនៅក្នុងទុនយ៉ានេះហើយមួយតំណក់ទឹកផ្នែកនេះអាចបត់សាបនៅពឹសពលរបស់ពស់នៅក្នុងអាដាមគូបូនបានការសម្រក់ទឹកផ្នែករបស់យើងនៅមុខកាបាឬក៏នៅមុខអល់ឡោះសុផានុតឡាដោយចិត្តជ្រះស្អាតចិត្តដែលអេខ្លាសចិត្តដែលទទួលកំហុសថាយើងនេះធ្វើខុសពិតនោះការទួញសោករបស់យើងនោះមិនអត់ន័យឡើយនៅក្នុងអាខិរាតនោះអល់ឡោះសុផានុតឡានឹងឲ្យយើងរួចផុតពីអាសាបយើងចូលទៅក្នុងកុបូរអល់ឡោះតាឡានឹងបើកទូលាយចំហកុបូររហូតដល់យើងអាចឃើញអ្នកម៉ាត់សុរកាអល់ឡោះសុបហានវតាឡាក៏ប៉ុន្តែបារ៉ាហាឌីរីនបើសិនជាអាម៉ាលយើងខ្សោយអាម៉ាលយើងបាត់បង់អាម៉ាលយើងខូចអាម៉ាលយើងមានខ្វះខាតខ្វះខាតខ្លះនេះខ្វះខាតខ្លះនោះបើការមិនថាឡើយអល់ឡោះតាឡាបើកចំហកុបូរសូម្បីកន្លែងយើងដេកនេះអល់ឡោះសុបហានឡានឹងឲ្យវាគៀបយើងរហូតហើយមានយោញួរហើយមានម្លាយឯកាត់បោកធ្វើទុកបោកនិចយើងរហូតដល់តែថ្ងៃដែលយើងធ្វើក្រោកចេញពីអាឡាំគុំហើយដូច្នេះប្រាហាឌីរីនអល់ឡោះសុបហានតាឡាបានផ្តល់ឱកាសដ៏មានប្រយោជន៍បំផុតសម្រាប់យើងក្នុងការធ្វើអ៊ីបាដាតនៅក្នុងមួយថ្ងៃប៉ុណ្ណោះថ្ងៃស្អែកមួយថ្ងៃប៉ុណ្ណោះមួយថ្ងៃនេះហើយនឹងថ្ងៃស្អែកមួយយប់ទៀតយើងសង្ឃឹមថាយើងនឹងលះបង់
ពេលវេលារបស់យើងយើងចូលសិក្សាឲ្យច្រើនហើយអ៊ីស្តិហ្វារទៅចំពោះអល់ឡោះស៊ុបហានតាឡាឲ្យច្រើនធ្វើយ៉ាងណាឲ្យខ្លួនយើងចិត្តទៅចំពោះអល់ឡោះស៊ុបហានតាឡាធ្វើយ៉ាងណាយើងវើត្រឡប់ទៅផ្ទះរបស់យើងវិញគឺជាទីកន្លែងដែលមកប្រោរដែលអល់ឡោះតាឡាទទួលយកអំរោះដែលអល់ឡោះតាឡាទទួលយកនបីបានថ្លែងថាពីមួយអំរោះទៅមួយអំរោះនោះគឺអល់ឡោះតាឡានឹងឡាសាំងស៊ូរកាទៅចំពោះអ្នកដែលធ្វើដល់ត្រឹមត្រូវហើយហាជីដែលមកប្រោរឬក៏អំរោះដែលមកប្រោរនោះដូចទូនក៏ថ្លែងថានៅពេលដែលយើងវើត្រឡប់ទៅផ្ទះរបស់យើងនោះយើងនឹងឃើញនៅពេលនេះយើងធ្លាប់តបាបយើងធ្លាប់សម្រក់ទឹកភ្នែកចុះយើងនៅផ្ទះយើងដែលធ្លាប់សម្រក់ភ្នែកទៅចំពោះអល់ឡោះស៊ុបហានវតាឡាដែរទេបើសិនជាអំរោះយើងអល់ឡោះតាឡាទទួលយកសញ្ញាដែលអល់ឡោះតាឡាទទួលយកគឺនៅផ្ទះនោះយើងធ្វើដូចជាយើងនៅក្នុងកាបាដែរនៅក្នុងមក្កាឬក៏មាទីណាដែរយើងមិនមានវិលាសូត្រកូរ៉ានដូចយើងនៅមក្កាមាទីណាយើងមានពេលវេលាស្មៀងសុណតោបាត់ដូចយើងនៅមក្កាហើយនៅមាទីណាយើងមានពេលវេលាទូអាសុំទៅចំពោះអល់ឡោះតាឡានឹកទៅចំពោះអល់ឡោះតាឡាដូចជានៅក្នុងកាបាបៃតុលឡោហិលហារ៉មនោះឯងគឺជាសញ្ញាដែលអល់ឡោះតាឡាទទួលយកអំរោះរបស់យើងសូម្បីយើងមកតែម្ដងក៏ប៉ុន្តែយើងទៅផ្ទះយើងមានអំពើទាំងអស់នោះដូចយើងនៅក្នុងទីក្រុងមក្កានេះគឺអំពើនោះហើយដែលបញ្ជាក់ថាអំរោះរបស់យើងអល់ឡោះតាឡានឹងទទួលយកហើយហើយដូច្នេះប្រហាឌីរីននប៊ីសលឡាហ៍អាឡៃវ៉ាសាឡាមថ្លែងថាកាហ្វឡាតុនកាហ្វស្វាទីនការវិលត្រឡប់ពីសមរភូមិទៅកាន់ទីកន្លែងរបស់យើងឬក៏ទីលំនៅឋានរបស់យើងគឺដូចដែលយើងនៅក្នុងសមរភូមិដែរមានន័យថានៅក្នុងសមរភូមិយើងមកធ្វើអ៊ីបាដាតយើងឆ្កាវកតោមុនសាឡាតកន្លះម៉ោងយើងមកអង្គុយចាំយើងស្មួយទឹកឆ្មៅឆ្មៅហើយយើងមកអង្គុយចាំក៏ដូចគ្នាដែរដែលពេលដែលយើងទៅទីកន្លែងរបស់យើងយើងក៏ធ្វើដូចនៅក្នុងទីកន្លែងនេះដែរនោះហើយគឺជាសមរភូមិដ៏ពិតប្រាកដដល់ពីថាសមរភូមិដែលខ្ញុំខ្លាចបំផុតគឺសមរភូមិពេលដែលយើងវើត្រឡប់ពីសមរភូមិទៅលំនៅឋានរបស់យើងវិញដោយសារអ្វីដោយសារយើងនៅផ្ទះមានសៃតានមកអស់ទាញមានហាវ៉ាណាប់សូមអស់ទាញមានទុនយ៉ាមអស់ទាញរហូតដល់យើងខាត់បងអ៊ីបាដាតរហូតដល់យើងខាត់បងស៊ីគីតរហូតដល់យើងខាត់បងពេលវេលាសូមទូអាទៅចំពោះអល់ឡោះស៊ុបហានតាឡាហើយដូច្នេះម៉ែអងមកកាយយើងទៀតយើងអាសាមយើងប្រាជ្ញាក្នុងចិត្តថាយើងនឹងធ្វើអ៊ីបាដាតដូច្នេះរហូតដល់អល់ឡោះស៊ុបហានតាឡាឲ្យយើងជួបអល់ឡោះស៊ុបហានតាឡាទាំងអស់គ្នាអ៊ីនសាអល់ឡោះអ៊ីនសាអល់ឡោះបិលឡាហ៊ីតោហ្វីកវ៉ាសសាឡាមអាឡៃគុំ Thank you.